đây này tao khi chẳng dương mà có to mê riêng bao nhiêu tại tao dùng một năng suy khuẩn đòi mê riêng tí pí việc pí là dương phải chọc thầm chấm vào tí đập tiền chẳng ngày nay cụ năng phải chọc tại mà đó là cái nông step tiền ó chẳng cụ có to mà đo chấm vào tí đập muối chẳng chấm vào tí đập muối nếu khi dương trong giấy pi deliver second course within 10 minutes after the first course being clear khi trong bài tha dương năng lâu mà hộp cost tí pí bài này tha chỉ main cost nè không cùng lòng pi và hai chỉ đọc để tí mình to pi dương bán clear starter rồi clear cost mình bóng kia đang hỏi chẳng suggest work speed bao dương ở bài đại dương thường giấy Mr. John he is your rib eye with 400 gram medium rare with mustard sauce nè please enjoy your meal Mr. John này cứ chia sách cô chấm lọ rib eye miền tầm ngon 400 gramហើយការចំអិនរបស់អ្នកគឺ medium rare ជាមួយនឹងទឹកជ្រលក់ mustard សូមជួយពិសាអាហាររបស់អ្នកតបមកយើងនឹងមូទៅចំណុចទី17ណាអញ្ចឹង check gas satisfaction ចំណុចទី17នេះគឺជាចំណុចមួយដែលសំខាន់នៅក្នុង step ទាំងអស់ក្នុង service sequence បែរថាយើងត្រូវតែ check ឬក៏ត្រួតពិនិត្យទៅលើម្ហូបអាហារក៏ដូចជាភេសជ្ជៈដែលយើងបានផ្ដល់ទៅឲ្យភ្ញៀវសម្រាប់ទាំង breakfast lunch ហើយនិង dinner អញ្ចឹងចំណុចទី17នេះគឺ check gas satisfaction suggest work speed អញ្ចឹងមិនថាភេសជ្ជៈឬក៏ម្ហូប starter មិនខុសទេក្នុងនាមយើងជាអ្នកបម្រើសេវាកម្មគឺយើងត្រូវតែដឹងថាម្ហូបរបស់យើងគឺមានឲ្យជារូបបែបណាម្ហូបរបស់យើងហ្នឹងគឺភ្ញៀវអាចទទួលទានហ្នឹងគឺអាចអស់ឬក៏មិនអស់យើងត្រូវតែសួរគាត់ណាអញ្ចឹង suggest work speed របស់យើងគឺ Mr. John how is your food ណា everything is fine សួស្តី Mr. John តើគ្រប់យ៉ាងគឺល្អទេឬក៏អាចនិយាយបានថាតើអាហាររបស់អ្នកគឺមិនមានបញ្ហាអីទេបានន័យថាចឹងណាអ្នកនរគ្នាអញ្ចឹងបើសិនជាយើងជាសវិសយើងចេះតែបម្រើសេវាកម្មហើយយើងចេះតែឈរ standby មើលភ្ញៀវហើយយើងបានឆែកទៅលើផលិតផលរបស់យើងក៏ជាកត្តាមួយដែលមិនត្រឹមត្រូវដែរអញ្ចឹងណាបន្ទាប់មកចំណុចទី18ណា maintain and detail on the table បន្ទាប់ពីយើង check ជាមួយនឹងភ្ញៀវពីម្ហូបអាហារនិងភេសជ្ជៈ how was your food how was your drink អញ្ចឹងហើយយើងត្រូវ maintain and detail on the table អញ្ចឹងយើងត្រូវដក clear មកចូល standby វិញមកហើយយើងត្រូវតែយកចិត្តទុកដាក់ជាមួយនឹងតុភ្ញៀវបើថាយើងត្រូវមើលយើងត្រូវ refill ទឹកយើងត្រូវ clear unnecessary item ចេញពីតុរបស់ភ្ញៀវណាអ្វីដែលភ្ញៀវមិនត្រូវការទេយើងអាច clear ចេញមកបើក្នុងករណីគាត់ញ៉ាំមែនខុសហើយយើងសើបនំប៉័ងគាត់ហើយគាត់លេងយកយើង clear BB plate BB knife ឬក៏យើងអាចដកកែវណាដែលគាត់ញ៉ាំភេសជ្ជៈអស់ហើយយើងអត់តាមបាន clear យើងចូលទៅ clear ទៅឬក៏យើងអាចសារ៉េ cutlery របស់គាត់ណាអាចគាត់ញ៉ាំមែនខុសហើយតែ cutlery starter យើងអត់តាម clear យើង clear ចេញមកអូខេអញ្ចឹងយើងមកដល់ចំណុចទី19គឺ offer drink refill within the drink one by three of the glasses or bottle ចំណុចនេះគឺ19មកថាយើងត្រូវធ្វើការផ្ដល់ជូនឬក៏ចាក់ជូនទឹកបន្ថែមណាឬក៏ភេសជ្ជៈផ្សេងដែលយើងមើលទៅគឺ1ភាគ3នៃកែវណាអញ្ចឹងមកថាអស់ប្រហែលជា 80% នៅសល់20ទៅ 25% អីគឺយើងអាចចូលស៊ូគាត់បានណា May I say use some more water ណាពាក្យដែលយើងត្រូវនិយាយហើយ May I order another red wine for you បើសិនក្នុងករណីគាត់ញ៉ាំទឹកសុទ្ធញ៉ាំស្រាសស្រាក្រហមអីយើងមើលទៅថាដបស្រាហ្នឹងតើចិត្ត empty នៅចិត្តអស់នៅអញ្ចឹងបើក្នុងករណីទឹកសុទ្ធឬក៏ស្រាសស្រាក្រហមអីនៅសល់ប្រហែលជា 20% អីគឺយើងអាចចូលទៅសួរភ្ញៀវបានណាអូខេអញ្ចឹងយើងមកដល់ចំណុចទី20ណា clear main course and detail on the table ណាអញ្ចឹងចំណុចនេះគឺចង់និយាយថាពេលដែលភ្ញៀវញ៉ាំអាហារខុសទី2ហើយដែលយើងហៅថា main course ហ្នឹងណាគឺយើងត្រូវតែclear វាហើយយើងត្រូវយកចិត្តទុកដាក់នៅលើតុដូចគ្នាដែរអញ្ចឹងគេដាក់ចំណុចនេះគឺ clear BB plate BB knife salt and pepper shaker scrum down the table ណាអញ្ចឹងអ្វីដែលយើងត្រូវធ្វើពេលដែល clear ចាន main course ហ្នឹងគឺយើងត្រូវតែ clear BB plate clear BB knife ហើយ salt pepper shaker ណា column brick ក៏ដូចជាយើងប្រើប្រដាប់គីនំប៉័ងឬក៏ wine napkin ឬក៏ service napkin ហ្នឹងមកបោះកំទេចនំប៉័ងហ្នឹងចេញពីតុភ្ញៀវណាអញ្ចឹង suggest speed របស់យើងនេះគឺយើងត្រូវនិយាយ May I clear your plate sir ma'am May I scrum down the table for you
ណាឃើញទេតើខ្ញុំអាចយកចានរបស់អ្នកចេញបានទេលោកស្រីតើខ្ញុំអាចធ្វើការសម្អាតកំទេចនំប៉័ងនៅលើតុរបស់អ្នកបានដែរឬទេណាអញ្ចឹងយើង move មកដល់ចំណុចទី21 offer dessert menu and taking order ណាអញ្ចឹងយើងផ្ដល់ជូនតាក់ទងជាមួយនឹង menu បង្អែមណាហើយយើងធ្វើការ order អញ្ចឹងក្នុងនេះក្នុងលក្ខខណ្ឌភ្ញៀវកំងជា a la carte menu ជាទូទៅនៅក្នុងទូប្រឡងរបស់យើងគឺយើង order ជាលក្ខណៈ special of the day អញ្ចឹងយើងដឹងហើយថាពីមុនមកយើងមាន one starter one main course and one dessert ឥឡូវនេះយើងមានពីរណា two starter two main course two dessert អញ្ចឹងពេលខ្លះភ្ញៀវគាត់ order directly បើថាគាត់ order ភ្លាមហើយភ្ញៀវខ្លះគាត់ order starter មុនឬក៏ main course ក្រោយហើយបន្ទាប់មកគាត់ order dessert ខាងក្រោយអញ្ចឹងចំណុចទី21នេះគឺយើងផ្ដល់ជូននៅ menu បង្អែមទៅកាន់គាត់អញ្ចឹង suggest specific របស់យើងនេះគឺ here is our dessert menu sir ma'am ណានេះគឺជាបញ្ជីរាយបង្អែមសម្រាប់អ្នកណាចំណុចទី22គឺ serve dessert ណាអញ្ចឹងការយកបង្អែមមកឲ្យភ្ញៀវ suggest specific របស់យើងគឺដដែលទេគ្រូសង្ឃឹមថាពួកយើងនឹងចាប់បាន here is your fresh fruit cut ណានេះគឺជាផ្លែឈើចំណិតដាក់លើចានសម្រាប់អ្នក please enjoy your dessert ណាអូខេអញ្ចឹងយើងមកដល់ចំណុចទី23គឺ take coffee and tea order digestive drink អញ្ចឹង digestive drink នេះយើងនឹងរៀននៅមេរៀនខាងក្រោយចឹងប៉ុន្តែគ្រូនឹងបញ្យល់យើងខ្លះៗណាចំណុចទី23គឺយើងធ្វើការកម្មង់ទៅលើ coffee ឬក៏តែឬក៏យើងអាចហៅយ៉ាងទៅថា digestive drink digestive drink ហ្នឹងគឺជាពពួកគោញ៉ែនិងអាម៉ាញ៉ែណាដែលលាយជាមួយនឹងកាហ្វេភ្ញៀវខ្លះគឺគាត់ញ៉ាំជាលក្ខណៈកែវទូចៗហ្នឹងដើម្បីរំលាយអាហាររបស់គាត់ណាកុំឲ្យកាពះរបស់គាត់ហ្នឹងចុកសៀតតឹងណែនណាគាត់វាគាត់ញ៉ាំអាហារហើយព្រោះជាទូទៅសម្រាប់មនុស្សចាស់ប្រព័ន្ធរំលាយអាហាររបស់គាត់គឺដើរអត់សូវស្រួលដូចយើងក្មេងទេអញ្ចឹងកាលណាគាត់ញ៉ាំហើយប្រព័ន្ធរំលាយអាហាររបស់គាត់កិនអាហារយឺតធ្វើឲ្យគាត់ហ្នឹងចុកសៀតតឹងណែននៅក្នុងកាពះអញ្ចឹងណាអញ្ចឹងយើងនឹងរៀននៅក្នុង beverage classification ណាការបែងចែកឋានានុក្រមនៃភេសជ្ជៈណាអូខេអញ្ចឹងអ្វីដែលយើងត្រូវនិយាយគឺ may I serve you some coffee tea or digestive drink តើខ្ញុំអាចធ្វើការផ្ដល់ជូនឬក៏តើខ្ញុំអាចធ្វើការផ្ដល់ជូនអ្នកនៅកាហ្វេខ្លះឬក៏តែឬក៏ពពួក digestive drink នឹងបានដែរទេ Would you like to order some coffee or tea ណាតើអ្នកចង់ធ្វើការកម្មង់កាហ្វេឬក៏តែដែរណាអញ្ចឹងពាក្យដែលយើងត្រូវនិយាយគឺមានពីរប្រយោគហ្នឹងឯងណាអញ្ចឹងចូលដល់ចំណុចទី24គឺតាក់ទងជាមួយនឹង present the bill within 2 minutes of the guest arrival with a folder and pen ណាចឹងមកថាជាទូទៅនៅក្នុងភោជនីយដ្ឋានក៏ដូចជាសណ្ឋាគារមួយចំនួនគឺវាមានការខុសប្លែកគ្នាបន្តិចបន្តួចណាតាក់ទងជាមួយការកាត់លុយចឹងកន្លែងនេះគេដាក់ present the bill within 2 minutes of the guest request with a folder and pen ជាទូទៅយើងធ្វើការបង្ហាញឬក៏ print bill ណាกระดาษកាត់លុយទៅឲ្យភ្ញៀវហ្នឹងក្នុងកំឡុងពេលប្រហែលជា2នាទីនៃពេលវេលាដែលភ្ញៀវគាត់ request ហើយយើងយកទៅជាមួយនឹង bill folder ណាប្រអប់ឬក៏សុំដាក់ receipt របស់យើងហ្នឹងហើយជាមួយនឹងប៊ិចណានៅតាមមកតែភ្ញៀវខ្លះគាត់សញ្ញាទៅបន្ទប់អីចឹងទៅអញ្ចឹង suggest specific របស់យើងគឺបែងចែកចេញជាពីរទី1គេហៅថា in-house guest ណាភ្ញៀវស្នាក់នៅក្នុងសន្តាគារ Mr. John here is your bill ណា Mr. John នេះគឺជាវិក័យប័ត្ររបស់អ្នក kindly sign here with your name and your room number please ណាអានេះនៅក្នុង in-house គេបាទភ្ញៀវកំពុងស្នាក់នៅក្នុងសន្តាគារអញ្ចឹងពេលដែលគាត់ចុះមកញ៉ាំអាហារនៅភោជនីយដ្ឋានពេលខ្លះភ្ញៀវអត់ចង់ភ័យលុយទេអញ្ចឹងថាគាត់ធ្វើការសញ្ញេគិតលុយទៅបន្ទប់រួមនៅពេលដែលគាត់ check out នៅពេលដែលគាត់ចាក់ចេញពីសន្តាគារហ្នឹងគឺគាត់គិតលុយទាំងអស់ចូលគ្នាណាMr. John here is your bill kindly sign here with your name and your room number please Mr. John នេះគឺជា receipt របស់អ្នកហើយសូមមេត្តាធ្វើការសញ្ញេហើយដាក់ឈ្មោះរបស់អ្នកក៏ដូចជាលេខបន្ទប់របស់អ្នកផងដែរណាបន្ទាប់មកចំណុចទី2គេហៅថា guest pay by credit card ណាអញ្ចឹងភ្ញៀវធ្វើការ pay ជាមួយនឹង credit card ក៏ដូចជា visa card អីចឹងទៅណាអញ្ចឹង Mr. John here is your bill kindly sign here ណា customer copy អញ្ចឹងជាទូទៅกระดาษដែល print ចេញពីម៉ាស៊ីន visa card ក៏ដូចជា credit card ហ្នឹងមាន Master card មាន American Express ណាមាន visa card អីចឹងទៅអ
chẳng được không nắng cứ miền cả đá pi bên trên màu chẳng cả đá đại diện thời giờ ở nhiều gì nhẹ nó cứ customer copy nè chẳng cụ đã nốt hàng này ok chẳng dương cho mà đo cho một team một pay pram tại tông cho mình settle bill within 3 minutes nè provide the change and receipt to the guest nè chẳng dương thua ca đo đâu rồi có đo bill nhiều cho mỗi thằng ca ao chỉ bạc bắt đầu nè bạc áp tạo can có bánh khăn dạ về bảy tỷ nè chẳng suggest what we bây giờ cứ Mr. John he is your receipt and your credit card thank you so much sir Mr. John he is your chang nè thank you so much nè Mr. John này cứ chia loại ápរបស់អ្នកហើយអរគុណច្រើនមែនតើចឹងយើងចូលដល់ចំណុចទី26 saying yes and make a bid farewell upon guest departure ចូលថាយើងធ្វើការអរគុណទៅកាន់ភ្ញៀវបន្តិចទៅហើយអាចជាលក្ខណៈធ្វើគិរកិច្ចពេលដែលភ្ញៀវចាក់ចេញទៅណាអញ្ចឹងឧទាហរណ៍ថាភ្ញៀវគាត់គិតលុយហើយយើងអាច guideline នាំផ្លូវភ្ញៀវទៅកាន់កន្លែងនេះមកចាក់ចេញទៅយើងបើកទ្វារភ្ញៀវយើងនិយាយថា thank you so much Mr. John for your lunch here or for your dinner here ទៅណាចឹងក្នុងនេះគ្រូដាក់ note ដែរ use the guest name if you know ណាចឹងយើងប្រើប្រាស់ឈ្មោះភ្ញៀវបើសិនបើយើងដឹង Thank you so much Mr. John have a nice day hope you will come back again ណាអរគុណច្រើន Mr. John ហើយនេះគឺជាថ្ងៃដ៏ស្រស់បំព្រងហើយសង្ឃឹមថាអ្នកនឹងត្រឡប់មកវិញម្ដងទៀតណាចំណុចទី27គឺជាចំណុចចុងក្រោយគឺ reset up after the guest departure ណាអញ្ចឹងយើងធ្វើការ set up ឡើងវិញបើសិនជាម៉ោង operation របស់យើងអត់ទាន់ចប់ទេក្នុង breakfast របស់យើងគឺម៉ោង7ម៉ោង9 lunch របស់យើងម៉ោង12ដល់ម៉ោង2អញ្ចឹងបើសិនជាភ្ញៀវញ៉ាំហើយក្នុងកំឡុងពេលដែលយើងអត់ទាន់បិទម៉ោង operation hour របស់យើងគឺយើងត្រូវ set up ឡើងវិញទាំងអស់ណាអូខេគ្រូសង្ឃឹមថាពួកយើងនឹងតាមតនហើយគ្រូ record វីដេអូនេះគឺជាវីដេអូទី3ហើយយើងនឹងបញ្ចប់មេរៀន service sequence នៅត្រង់ចំណុច27នេះណាចឹងសង្ឃឹមថាពួកយើង take time ហើយបើសិនជាអត់ទាន់ទេអាចមានសំណួរ set up សួរលោកគ្រូនៅក្នុងក្រុម Facebook ឬក៏តាម Telegram private មកខាងគ្រូក៏បានដែរណាអូខេអរគុណច្រើនជួបគ្នានៅវីដេអូក្រោយ